بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على المبعوث رحمة للعالمين وعلى آله وأصحابه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. ថ្ងៃនេះយើងបន្តមេរៀនរបស់យើងតទៅទៀតតទៅនឹងអ៊ីម៉ានជាមួយនឹងម៉ាឡៃកាត់យើងដល់ចំណុចខូគឺនិយាយតទៅអំពីចំណុចពិសេសនៃរបស់ម៉ាឡៃកាត់ចំណុចពិសេសរបស់បណ្ដាម៉ាឡៃកាត់បណ្ដាម៉ាឡៃកាត់អាឡៃហ៊ីមុសសាឡាមមានលក្ខណៈពិសេសមួយចំនួនដែលអល់ឡោះជាម្ចាស់បានប្រទានឲ្យដែលខុសពីជននិងមនុស្សនិងខុសពីបណ្ដាមក្លោកឬក៏ភាវៈដែលអល់ឡោះបង្កើតដតីទៀតទាំងអស់បានន័យថាលក្ខណៈសម្បត្តិទាំងអស់នេះគឺខុសប្លែកពីបណ្ដាមក្លោកដតីលក្ខណៈពិសេសទាំងអស់នោះមានដូចជាទី1ទីកន្លែងទីកន្លែងរបស់ម៉ាឡៃកាត់គឺនៅលើមេឃបានន័យថាយិននិងមនុស្សមិនអាចមានលទ្ធភាពអាចទៅនៅលើមេឃបានទេប៉ុន្តែម៉ាឡៃកាត់អល់ឡោះបានបង្កើតពួកគាត់មកកន្លែងរបស់គាត់គឺនៅលើមេឃដែលយើងហៅថាឋានលើហៅថាឋានលើតែពួកគេចោះមកលើផែនដីនេះក្នុងន័យអនុវត្តតាមបទបញ្ជារបស់អល់ឡោះជាម្ចាស់ក្នុងការរៀបចំកិច្ចការងាររបស់មនុស្សលោកអល់ឡោះជាម្ចាស់បានមានបន្ទូលថាយូណេសីលុលម៉ាឡាអ៊ីកាតាប៊ីរូហ៊ីមិនអមរីអាឡាមៃយ៉ាឆាអ៊ូមិនអ៊ីបាឌីសូរ៉ាទុននាហ្លីអាយ៉ាទី2មានន័យថាទ្រង់បានបញ្ចុះម៉ាឡៃកាត់ដោយនាំវ៉ាហីតាមបទបញ្ជារបស់ទ្រង់ទៅចំពោះជនណាដែលទ្រង់មានចេតនាចង់ក្នុងចំណោមខ្ញុំបម្រើរបស់ទ្រង់ក្នុងចំណោមខ្ញុំបម្រើរបស់ទ្រង់ចឹងបានន័យថាអល់ឡោះជាម្ចាស់បានបញ្ចុះម៉ាឡៃកាត់ហើយនឹងបានបញ្ចុះយីប្រអ៊ីលអាឡៃហ៊ីសាឡាមដោយទ្រង់បានបញ្ជាពួកគេឲ្យធ្វើនៅការងារមួយចំនួនតាមអ្វីដែលទ្រង់មានចេតនាចង់អល់ឡោះជាម្ចាស់បានមានបន្ទូលដែរថាវតារលម៉ាឡាអ៊ីកាតាហាហ្វីណាមិនហោលិលអ ርሽ យូសាប៊ីហ៊ូណាប៊ីហំឌីរ៉ាប់ប៊ីហ៊ីមសូរ៉ាទុស-ស៊ូមាររ៍អាយ៉ាទី75មានន័យថាហើយអ្នកអូមូហាំម៉ាត់នឹងឃើញម៉ាឡាកាត់នៅព័ទ្ធជុំវិញអ ርሽ ដោយពួកគេលើកដំកើងជាមួយនឹងការសរសើរចំពោះម្ចាស់របស់ពួកគេចឹងនេះគឺតកតងនឹងបណ្ដាម៉ាឡៃកាត់មួយចំនួនដែលនៅកំពុងតែនៅជុំវិញអារ៉ាស់ហើយបានកំពុងតែលើកដំកើងនឹងតស្បៀសទៅចំពោះអល់ឡោះស៊ូបហានាហូវ៉តាអាឡាហើយបានន័យថាម៉ាឡៃកាត់នៅជុំវិញអារ៉ាស់ហើយអារ៉ាស់ដូចដែលយើងបានដឹងហើយគឺជាមក្លោករបស់អល់ឡោះស៊ូបហានាហូវ៉តាអាឡាដែលនៅខ្ពស់ជាងគេដែលនៅលើមេឃមានសេចក្តីរាយការណ៍ហាឌីសដែលបានរាយការណ៍អំពីអាប៊ូហ៊ូរ៉ៃរ៉ារ៉ាឌីយ៉ាឡោះអានហូបាននិយាយថាយ៉ារ៉ាស៊ូលកាលារ៉ាស៊ូលឡោះសល្លឡោះអ៊ីសឡាមយតាអាកាប៊ូណាហ្វីគុមម៉ាឡាអ៊ីកាតុនប៊ីលឡៃលវ៉ាម៉ាឡាអ៊ីកាតុនប៊ីននាហារវ៉ាយជតមីអ៊ូណាហ្វីសលាតិសស៊ុបហ៊ីវ៉ាសលាតិលអាស្រធុមយ៉ារូជុលឡាឌីណាបាតូហ្វីគុមហ្វាយសអាលូហ៊ុមឡោះវ៉ាហូវ៉ាអាឡាមូប៊ីហ៊ីមកៃហ្វាតរ៉កតុមអ៊ីបាឌីហ្វាយកូលូណាតរ៉កណាហ៊ុមវ៉ាហ៊ុមយូសាលូនវ៉ាតៃណាហុំវ៉ហុំយូសាលូនប៊ូខារីនិងមូស្លីមបានន័យថាម៉ាឡៃកាត់ពេលយប់និងម៉ាឡៃកាត់ពេលថ្ងៃកំពុងតែផ្លាស់ប្ដូរវេនគ្នាមកនៅជាមួយពួកអ្នកហើយពួកគេជួបគ្នានៅពេលសាឡាត់ស៊ូប៊ូនិងសាឡាត់អាសរបន្ទាប់មកអ្នកប្រចាំការនៅជាមួយក្រុមពេលយប់អ្នកប្រចាំការនៅជាមួយក្រុមពេលយប់បានឡើងទៅលើមេឃខណៈនោះអល់ឡោះបានសួរពួកគេខណៈដែលទ្រង់ដឹកបំផុតពីស្ថានភាពរបស់ពួកគេថាតើពួកអ្នកបានទុកខ្ញុំបម្រើរបស់យើងយ៉ាងដូចម្ដេចពួកគេបានឆ្លើយថាពេលពួកយើងចាកចេញពីពួកគេពួកគេកំពុងសាឡាតហើយកាលពួកយើងទៅដល់ពួកគេកំពុងសាឡាតបានតែអល់ឡោះស៊ូបហានាហូវ៉តាអាឡាបានបញ្ជូនម៉ាឡៃកាត់មួយក្រុមដែលពួកគេដើរគេហៅថាផ្លាស់ប្ដូរវេនគ្នាផ្លាស់ប្ដូរវេនគ្នាដើម្បីមកនៅជាមួយអ្នកដែលសម្បាយ៉ាងស៊ូបូនិងអ្នកដែលនៅសម្បាយ៉ាងអាសាតហើយពេលដែលទៅរៀបការដល់អល់ឡោះស៊ូបហានាហូវ៉តាអាឡាវិញតាមពិតអល់ឡោះស៊ូបហានាហូវ៉តាអាឡាដឹកហើយឬនឹងប៉ុន្តែដើម្បីជាការបង្ពេញ
កិច្ចការដែលអល់ឡោះបានដាក់បញ្ជាប្រាប់ពួកគេបានរៀបការថាពេលដែលពួកគេមកដល់ឃើញពួកគេបានមកដល់នៅពេលសម្បាយ៉ាងសុបុះឃើញពួកគេកំពុងតែសម្បាយ៉ាងហើយពេលដែលសម្បាយ៉ាងអាសាពួកគេបានឡើងទៅលើវិញបានមកពួកគេបាទពេលដែលពួកគេចាក់ចេញទៅក៏ឃើញមនុស្សនេះនៅកំពុងតែសម្បាយ៉ាងដូចគ្នាដែរនៅត្រង់ចំណុចនេះបញ្ជាក់ថា ទីកន្លែងរបស់មឡាយកាត់គឺនៅលើមេឃនៅឋានលើក៏ប៉ុន្តែពួកគាត់ចោះមកនៅផែនដីនេះគឺដើម្បីតែបំពេញកិច្ចការតាមអ្វីដែលអល់ឡោះជាម្ចាស់បានដាក់ជាបញ្ជាប្រាបានដាក់ជាបញ្ជាប្រាហើយនេះគ្រាន់តែជាភស្តុតាងមួយចំនួននៅមានភស្តុតាងជាច្រើនទៀតដែលបញ្ជាក់អំពីរឿងនេះ លក្ខណៈពិសេសមួយទៀតរបស់មឡាយកាត់នោះគឺពួកគាត់គ្មានភេទទេគាត់អត់មានមឡាយកាត់អត់មានភេទប្រុសអត់មានភេទស្រីអត់មានភេទអីទាំងអស់គឺគ្មានភេទជាលក្ខណៈពិសេសរបស់មឡាយកាត់ដែរនោះគឺមឡាយកាត់គ្មានភេទស្រីនោះទេអល់ឡោះបានមានបន្ទូលក្នុងកូរ៉ានក្នុងនៃបដិសេធចំពោះអ្នកដែលប្រឆាំងថាវ៉ាយ៉ាលុលមឡាអ៊ីកាតលឌីណហុមអ៊ីបាឌុរ៉ហ្មានីអ៊ីណាសាអាសាហ៊ីឌូខលកហុម ستكتب شهادتهم ويسألون سورة الزخرف آيات 19 من أي تهاي بوكي من جدتك ملائكة دائجك نيوم بمنا رب الله جميجة محاسب ره جبهت سري تا بوكي من كي نوع طول نوكا بنكار ملائكة رو كا أهان رب بوكي نوع ترى قطرة تك هاي بوكي نوع ترى كيسو جملاي نوع تنعي كيامات نوع تنعي កិយាមាត់បានន័យថាពួកគេចាត់ទុកថាមឡាអ៊ីកាត់នេះគឺជាមក្លោកដែលមានភេទដែលមានភេទស្រីអល់ឡោះជំចាប់បានមានបន្ទូលដែលថាអិនណលឌីណាឡាយុមីនូណាបិលអាខិរាទីឡាយុសាមមូណាលមឡាអ៊ីកាតាតស្មៀតអ៊ុនសាស្រូតុនណជមអាយ៉ាទី28 ប្រាំពីរមានន័យថាពិតប្រាកដណាស់ពួកដែលគ្មានជំនឿជាមួយនឹងថ្ងៃអាខិរាត់ពួកគេនឹងដាក់ឈ្មោះឲ្យមឡាអ៊ីកាត់ ថាជាឈ្មោះស្រីបានទេណាពួកគេចាត់ទុកមឡាអ៊ីកាត់ថាជាពពុះភេទស្រីដែលអាចថាទេពធីតាចំណុចពិសេសមួយទៀតនៃចំណុចពិសេសរបស់បណ្ដាមឡាអ៊ីកាត់នោះគឺពួកគាត់គ្មានបាបកម្មទេពួកគាត់អត់ដែលចេះនឹកឃើញឬក៏មានចិត្តចង់ធ្វើបាបកម្មឬក៏ប្រឆាំងជាមួយនឹងបទបញ្ជារបស់អល់ឡោះសុបហានាហូវ៉ាតាអាឡានោះទេជាលក្ខណៈពិសេសរបស់មឡាអ៊ីកាត់ដែរនោះគឺក្រុមមឡាអ៊ីកាត់ មិនប្រព្រឹត្តកំហុសចំពោះអល់ឡោះសូម្បីបន្តិចពួកគេគ្មានអំពើបាបឡើយគឺអល់ឡោះបានកំណត់ពួកគេស្ថិតក្នុងរង្វង់នៃការគោរពសក្ការៈទៅចំពោះទ្រង់និងអនុវត្តនៅបទបញ្ជារបស់ទ្រង់តែមួយប៉ុណ្ណោះបានន័យថាអត់មានចេះប្រឆាំងអត់មានចេះឆ្លើយថាទេចំពោះបទបញ្ជារបស់អល់ឡោះសុបហានាហូវ៉ាតាអាឡានោះទេផ្ទុយពីមនុស្សលោករបស់យើងមនុស្សលោករបស់យើងតែងតែធ្វើនៅអំពើអាក្រក់ ធ្វើនៅបាបកម្មធ្វើនៅអ្វីដែលផ្ទុយនឹងច្បាប់របស់អល់ឡោះសុបហានាហូវ៉ាតាអាឡាអល់ឡោះជាម្ចាស់បានមានបន្ទូលបញ្ជាក់អំពីលក្ខណៈរបស់ពួកមឡាអ៊ីកាត់ថាឡាយ៉ាស៊ូណាល់ឡោះម៉ាអមរ៉ហុំវ៉ាយ៉ាហ្វអាលូណាម៉ាយុម៉ារូនសូរ៉ាតុតតាហ្រីមអាយ៉ាទី 6 មានន័យថាពួកគេមិនជំទាស់នឹងអល់ឡោះនៅអ្វីដែលទ្រង់បានដាក់បញ្ជាដល់ពួកគេឡើយហើយពួកគេធ្វើនៅអ្វីដែលអល់ឡោះបានដាក់បញ្ជាអល់ឡោះជំចាប់បានមានបន្ទូលក្នុងអាយ៉ាត់ 1 ផ្ទុយនឹងអ្វីដែលអល់ឡោះបានមកជាឡើយសម្បីតែពាក្យសម្ដីក៏មិនហ៊ានយីមុននឹងអល់ឡោះសុបហានាហូវ៉ាតាអាឡានោះដែរចំណុចពិសេសមួយទៀតនោះគឺពួកគាត់គ្មានការនឿយហត់ឡើយបានន័យថាមឡាអ៊ីកាត់អត់ចេះនឿយហត់ទេជាលក្ខណៈពិសេសរបស់បណ្ដាពួកមឡាអ៊ីកាត់ដែរគឺមឡាអ៊ីកាត់មិនអខានមិនចេះនឿយហត់ក្នុងការគោរពសក្ការៈចំពោះអល់ឡោះហើយក៏មិនចេះធុញទ្រាន់ដែរអល់ឡោះជាម្ចាស់បានមានបន្ទូលថា ومن عنده لا يستكبرون عن عبادته ولا يستحسرون يسبحون الليل والنهار لا يفترون سورة الأنبياء آيات 19 និង آيات 20 មានន័យថា
hai nẹt đà nơi bài trúng phụ kê mình cỡ ớt cỡ tốm nâng mình nươi hót nông ca cổ rộp xa cả rã tâu chung phụ trúng lời đòi phụ kê nôm khi lược đồng ca mà là tất biết tâu chung phụ Allah tiền giúp tiền thái đòi khi miên ca thôn tròn nụ lời chân ai dẫn Allah sma ta là tha phụ kê thu ai bà đất lo hốt cứ đòi mình miên ca thôn tròn nâng khi nông ai dẫn mùi tiết Allah chìm chắc bàn miên bần tù thá فإن استكبروا فالذين عند ربك يسبحون له بالليل والنهار وهم لا يسأمون سورة فصلت آية 38 من ايتها هاي تو باي جي بو كي باني بو مشركين لا بچان جمعي نن نبي صلى الله عليه وسلم نن تو باي جي بو كي مين كا كرأت كرتوم تكبر من كروب جمعي الله جي مجح كو داوي كو بندان نه دانه كباي ترون كو ملاي كات نن nơi tài lược đầm cao đòi ca sao sao chúng tôi trúng chẳng giúp chẳng thay đài đòi bộ kế mình đài thôn tròn nổ lời chứ đi cứ chỉ ai dắt đài bởi dạy ta bật đà mà lại chặt thì nó cứ mình chạy nơi hot mình chạy thôn tròn nâng mình chạy hot nơi nổi tì tên này cứ chỉ liệt nạp xe mùi chung muốn rồi bỏ bản đà mà lại cắt đại Allah chìm chắc bàn bởi tiên là bộ kê đã khâu âm bì phục tiền bì cứ bộ dân nâng nâng bộ mà nụ sau đó sắc đây máu cứ mà lại cắt chỉ phê vệ mùi xe đại miền đàm cầm nạt cả chanh bị thiết khâu bì mà nụ hai nâng dân đối khi nhiệt đáy mà nụ nâng dân miền liệt nạp xe riêng riêng khuôn đại nôm ai phê vệ tiền bì ní miền sạp hiệp khâu khní Allahu A'lam cứ miền tạ Allah tại mùi cốt đại đằng chúng ta âm pi à vậy đại trung bàn bằng cả những thay này dùng sai từ mấy sân cho hãy đó và sallallahu ala nabiyyina muhammad wa ala alihi wa sahbihi ajma'in.